ិតរស់ក្នុងលោកីយ៍ស្គាល់ភូមិផែនដីរស្មីជីវិតឆ្លងគ្រោះងើយវេទនាអវិជ្ជាងងឹតពុកម៉ែព្រះពិតឋិតក្នុងចិត្តកូនទាំងចិនម៉ែពុកទុកស្មើនឹងព្រះគង់នៅក្នុងផ្ទះព្រះសង្ឃគ្រួងកូនមានរិទ្ធនៅដែលជាមានថ្ងៃសាបសូនស្រឡាញ់ស្មោះកូនធំជាងសងខាមាតាបីតាលោកជាគ្រូដើមជាគ្រូដ៏ឆ្នើមផុតក្នុងលោកាព្រះអរហន្តឥនព្រំទេវតាព្រះពុទ្ធដីកាត្រាស់ថាព្រះរស់មានព្រំវិហារធរចំពោះគោលោកប្រៀបដូចក្បួនចំឡងផុតព្រោះបានអើយស្ដុកស្ដំខ្ពង់ខ្ពស់សាក់យួងកុំភ្លេចព្រះរស់ពុកម៉ែមានគុណព្រះរស់ពុកម៉ែមានគុណ